នៅខែមេសាឆ្នាំ1945មានយុវជនម្នាក់ឈ្មោះ Ted Binger Mino ដែលបំពេញកាតព្វកិច្ចជាយោធាសមរភូមិបានសរសេរលិខិតរៀបរាប់ថាខ្ញុំខាត់ទុក្ខរីងរៃរហូតដល់គ្រូពេទ្យប្រាប់ថាពោះវៀនធំផ្នែកកណ្ដាលច្របាច់ហួសកំណត់ដែលធ្វើឲ្យមានការឈឺចាប់ខ្លាំងបំផុតបើសង្គ្រាមមិនទាន់បញ្ចប់ទេខ្ញុំជឿថាអាការៈជំងឺរបស់ខ្ញុំពិតជាធ្ងន់ធ្ងរដល់ថ្នាក់ដេកមួយកន្លែងជាមិនខានគាត់គឺជាមេបញ្ជាការរងលេខ94ទទួលបន្ទុកផ្នែកធ្វើកំណត់ហេតុយុវជនបាត់បង់ជីវិតក្នុងសង្គ្រាមព្រមទាំងអ្នកបាត់ខ្លួននិងរងរបួសក្នុងសង្គ្រាមគាត់មានតួនាទីដឹកសាកសពកងទ័ពសម្ព័ន្ធមិត្តនិងសាកសពរបស់សត្រូវចេញពីរណ្ដៅសពទៅកប់រួមគ្នានៅរណ្ដៅធំក្នុងពេលធ្វើសង្គ្រាមហើយគាត់ក៏មានតួនាទីជាអ្នកប្រមូលរបស់កំពេចកំពកជាប់នឹងខ្លួនអ្នករងគ្រោះផ្ញើទៅក្រុមគ្រួសាររបស់ពួកគេវិញគាត់មានការព្រួយបារម្ភថាគាត់អាចនឹងមានការភ័ន្តច្រឡំរឿងសំខាន់ដូចជាថាតើគាត់អាចធ្វើការងារនេះបានរៀបរយល្អជារៀងរហូតដែរឬទេតើគាត់អាចមានជីវិតវិលត្រឡប់ទៅពរកូនរបស់គាត់ដែលមានអាយុ16ខែដែលមិនទាន់បានឃើញមុខនៅឡើយនោះដែរឬទេគាត់ព្រួយបារម្ភរហូតដល់ស្រកទម្ងន់15គីឡូគាត់ស្ទើរតែคล้ายទៅជាមនុស្សវិកលចរិតដៃរបស់គាត់នៅសល់តែស្បែកដណ្ដប់ឆ្អឹងទីបំផុតគាត់ត្រូវបានគេបញ្ជូនទៅពេទ្យប្រចាំសមរភូមិគ្រូពេទ្យម្នាក់បានណែនាំដំបូន្មានម្យ៉ាងដែលធ្វើឲ្យជីវិតរបស់គាត់បានផ្លាស់ប្ដូរដាច់ស្រឡះពីបាតដៃទៅក្នុងដៃគ្រូពេទ្យម្នាក់នោះមានប្រសាសន៍ថាថេនសូមលោកគិតថាជីវិតរបស់លោកប្រៀបដូចជាកែវនាឡិកាខ្សាច់ដែលប្រើសម្រាប់វាស់ពេលវេលាកាលពីសម័យដើមដូច្នោះលោកដឹងហើយមែនទេថាវាមានគ្រាប់ខ្សាច់ល្អិតនៅផ្នែកខាងលើរាប់សែនគ្រាប់ខ្សាច់ទាំងនោះក៏បន្តគ្នាទម្លាក់ខ្លួនម្ដងមួយគ្រាប់ឆ្លងកាត់ក៏ស្ដួចផ្នែកកណ្ដាលកែវនោះលោកឬខ្ញុំសុទ្ធតែមិនអាចធ្វើឲ្យខ្សាច់នោះឆ្លងកាត់កដបកែវនោះបានលើសពីមួយគ្រាប់ឡើយក្រៅតែពីធ្វើឲ្យកែវបែកឬខូចខាតប៉ុណ្ណោះមិនថាលោកឬខ្ញុំឬអ្នកណាក៏ដោយគឺមិនខុសពីនាឡិកាខ្សាច់នោះឡើយព្រលឹមឡើងពេលចាប់ផ្ដើមបំពេញការងារយើងតែងតែគិតថាថ្ងៃនេះមានភារកិច្ចរាប់រយជំពូកដែលត្រូវបំពេញឲ្យរួចរាល់ហេតុនេះដើម្បីការពារខ្លួនប្រាណយើងកុំឲ្យឆាប់ទ្រុឌទ្រោមខូចអារម្មណ៍យើងត្រូវបំពេញកិច្ចការម្ដងមួយមុខមិនមែនប្រមូលច្រើនមុខមកធ្វើតែមួយពេលនោះទេគឺធ្វើឲ្យដូចគ្រាប់ខ្សាច់ដែលធ្លាក់ឆ្លងកាត់កដបកែវនោះឯងបន្ទាប់ពីទទួលបានការណែនាំនេះហើយ Ted Binger Mino បានយកទស្សនវិជ្ជារបស់គ្រូពេទ្យយោធាម្នាក់នោះមកអនុវត្តចាប់ពីពេលនោះមកគឺគ្រាប់ខ្សាច់ធ្លាក់ម្ដងមួយគ្រាប់ធ្វើការម្ដងមួយមុខពាក្យណែនាំនេះបានព្យាបាលសុខភាពផ្លូវកាយនិងផ្លូវចិត្តរបស់គាត់ក្នុងសម័យសង្គ្រាមព្រមទាំងបានជួយគាត់ផ្នែកជំនួញមួយទៀតរបស់គាត់ផងដែរក្នុងជីវិតប្រចាំថ្ងៃក្នុងបច្ចុប្បន្ននេះគឺជាងពាក់កណ្ដាលនៃគ្រែអ្នកជំងឺនៅតាមមន្ទីរពេទ្យផ្សេងដាក់ពេញទៅដោយអ្នកជំងឺសរសៃប្រសាទនិងជំងឺផ្លូវចិត្តដែលកើតអំពីទុក្ខកង្វល់នេះឯងអ្នកជំងឺដែលធ្លាក់ខ្លួនឈឺបាត់បង់ស្មារតីបណ្ដាលមកពីកើតទុក្ខមានចំនួនកើនឡើងជាលំដាប់តាមពិតអ្នកជំងឺទាំងនោះសុទ្ធតែអាចមានលទ្ធភាពដើរតាមថ្នល់ដោយទឹកមុខស្រស់បោះបានប្រសិនបើពួកគេជឿសម្ដីព្រះយេស៊ូវកុំគិតខ្វល់អំពីថ្ងៃស្អែកឬពាក្យរបស់ William Osler ដែលថាចូលមានជីវិតរស់នៅក្នុងបន្ទប់ដែលមានតែថ្ងៃនេះ